អ៊ូឡាម៉ារ៉ហ៊ីម៉ាហ៊ុមុលឡោះតាអាឡាជាមីអានគាត់បានរៀបចំនិងបានចងក្រងជារូបមន្តដើម្បីឲ្យយើងដែលគាត់មានផ្អែកទៅលើដាលលអល់កុរអាននិងហាឌីសអកវ៉ាលអ៊ូឡាម៉ាដើម្បីបញ្ជាក់អំពីរបៀបរបបនៃការការពាររបស់យើងអំពីនៅក្នុងភាពពិតណាស់ភាពចលាចលកើតឡើងក្នុងសង្គមអញ្ចឹងចំណុចទី1ជាសារៈសំខាន់ជាងគេបងអស់នោះឯងគឺខ្លាចអល់ឡោះអ៊ូឡាម៉ាបានលើកឡើងថាការពារដើម្បីវិកយខ្លួនយើងអំពីក្លាក់ទៅក្នុងភាពហ្វីតណាស់ចលាចលនេះទី1គឺតកវ៉ាចំពោះអល់ឡោះតាឡាយ៉ាការកោក្លាក់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាគឺវាអាចកិច្ចផុតអំពីហ្វីតណាស់ដោយសារឯងមានកោក្លាក់អល់ឡោះតាឡាយើងផ្អែកទៅលើអធិមតចំពោះអល់ឡោះតាឡាយើងធ្វើឲ្យគ្រប់យ៉ាងមានផុសតាងយើងធ្វើឲ្យផ្អែកទៅលើព្រះបន្ទូលរបស់អល់ឡោះស៊ុបហានាតាឡាដូចជាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទ្រង់បានមានបន្ទូលថាវ៉ាមៃយតកិលាយាចអល់ឡោះមកខ្រូចជួនណាហើយដែលកោក្លាក់អល់ឡោះគឺអល់ឡោះតាឡាបើកផ្លូវឲ្យចេញបើកផ្លូវបើកផ្លូវមានផ្លូវចេញចេញនោះព្រោះគេរស់ក្នុងភាពចលាចលរស់ក្នុងភាពបែកបាក់ប៉ុន្តែដោយសារកោប៉ៃពលតាឡាគេនឹងមានដំណោះស្រាយគេនឹងមានដំណោះស្រាយចេញនេះជាលក្ខសង្ខេបទី1តើឲ្យយើងទាំងអស់គ្នាដើម្បីរិចកិច្ចផុតអំពីភាពចលាចលនេះគឺយើងត្រូវតែកោខ្លាក់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាយ៉ាកោខ្លាក់អល់ឡោះស៊ុបហានាតាឡានេះទី1យោទី1ចំណុចទី2បន្ទាប់ពីយើងបានកោក្លាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាចឹងខ្ញុំចង់លើកឡើងអំពីអក្វាអ៊ូឡាម៉ាមួយដែលមានកើតឡើងនៅសម័យតាប៊ីអ៊ីនកើតហ្វីតណាស់នៅសម័យតាប៊ីអ៊ីនដែលគេបានទៅជួបម្នាក់ដែលផ្ដល់ការរំលឹកដាស់តឿនដល់ល្អគឺតូលិកប៊ីនហាប៊ីបគាត់បាននិយាយថាហ្វីតណាស់នៅពេលណាកើតឡើងតាយើងត្រូវធ្វើមកតែគេសួរគាត់ថាតាជេតានៅពេលដែល fitness កើតឡើងតើទៅធ្វើអីមកលោកក៏បានឆ្លើយថា ittaquha bi taqwa យើងជៀសវាងពីការពៀរវាដោយនឹងការកោតខ្លាចអល់ឡោះដោយការកោតខ្លាចអល់ឡោះ Subhanahu Taala ពេលដែល taqwa អល់ឡោះ Taala យើងធ្វើអាម៉ាល់តអត់ចំពោះអល់ឡោះនោះគឺនូរុននឹងមានចំពោះយើងពេលណាយើងតក់ព្រះអល់ឡោះយើងធ្វើអាម៉ាល់តអត់ចំពោះអល់តាឡាអ្វីដែលអល់ឡោះប្រើគឺមានពន្លឺនូរអំពីអល់ឡោះស្វាណហូតាឡានេះទី1ចំណុចទី2គឺយើងទៅលូស៊ូមអល់គីតាបស៊ុនណាចំណុចទី2ដើម្បីចង់ឲ្យយើងនៅពេលណាលោះក្នុងកលៈទេសៈបែបហ្នឹងពិតណាស់កើតឡើងមានបែបហ្នឹងគឺឲ្យយើងថាកាត់ឲ្យបានជាប់ខ្លួនត្រឹមត្រូវនៅលើមាគីរបស់មាគីអល់កុរអាននិងស៊ុនណាប្រាជ្ញាចិត្តប្រមាណត្រឹមត្រូវនៅលើមាគីកុរអាននិងស៊ុនណាដូចយ៉ាងណាបើយើងមើលទៅមើលក្រុមនៃម៉ាម៉ាលិកអ៊ីម៉ាមដារូហ៊ីជរ៉ាអ៊ីម៉ាមម៉ាលិករ៉ាហ៊ីម៉ាឡោះតាអាឡាគាត់បានប្រាប់អំពីពីការជួយពេលដែលកើតឡើងហ្វីតណាស់ក៏កើតយ៉ាងម៉េចគាត់បាននិយាយថាអស៊ុនណាអ៊ីម៉ាមម៉ាលិករ៉ាហ៊ីម៉ាឡោះអ៊ីម៉ាមដារូហ៊ីជរ៉ាគាត់ថាអស៊ុនណទូសាហ្វីណានូហ្វាម៉ានរ៉ាគីបាហាណាជាវ៉ាម៉ានតតារកាហាហាឡាក់វ៉ាហារ៉ាក់ហើយវ៉ាក៏រកអ៊ីម៉ាមម៉ាលិករ៉ាហ៊ីម៉ាឡោះក៏បានជាប្រធាននៅក្នុងលក្ខណៈដែលយើងកើយើងរស់ក្នុងហ្វីតណាស់ឲ្យយើងតាមសុនណាគាត់ថាសុនណាស់ប្រៀបបានដូចសម្ពោណាប៊ីនោះសុនណាស់ប្រៀបបានដូចសម្ពោណាប៊ីនោះអ្នកណាហើយជិះវាគឺជិះជោគជ័យអ្នកណាហើយបោះបង់ចោលសម្ពោនោះគឺប្រកាសជាមហន្តរាយឬក៏វិនាស
ឬក៏នឹងលិចលង់នៅក្នុងទឹកនោះនេះគឺសម្ដីម៉ាម៉ាលិករ៉ហ៊ីមអល់ឡោះដែលពាក់ព័ន្ធនឹងពេលដែលយើងនោះនៅពិតណាស់ទៅការពារពិតណាស់គឺបែបហ្នឹងហើយមួយទៀតយ៉ាមួយទៀតចំណុចមួយទៀតនៅពេលដែលយើងកើតឡើងពិតណាស់បែបហ្នឹងគឺយើងត្រូវជៀសវាងអំពីការស្លន់ស្លោពេលណាយើងនោះនៅពិតណាស់កើតឡើងយើងក៏ស្លន់ស្លោហើយយើងក៏បញ្ញាយើងត្រូវអើមើលឲ្យបានជាក់លាក់តើតាហ្វីតណាស់ហ្វីតណាស់អីគេហ្វីតណាស់ពាក់ព័ន្ធនឹងសុភាឬក៏ហ្វីតណាស់នឹងសហវត្តបើសិនណាហ្វីតពីតណាស់ពាក់ព័ន្ធទាំងអស់ហ្នឹងត្រូវមើលឲ្យច្បាស់យើងក៏បញ្ញាប់ឲ្យបង្កឲ្យមានភាពវឹកវរនៅក្នុងសង្គមរបស់យើងចុះឧឡាម៉ាថាកុំឲ្យការអល់បូអឌូអានិតសរអល់បូអឌូអានិតសរយើងត្រូវជៀសវាងឲ្យឆ្ងាយអំពីការស្លន់ស្លោបញ្ញាល់នៅក្នុងការទាំងអស់ហ្នឹងហើយចំណុចមួយទៀតសំខាន់ទី3គឺអូឡាម៉ាបានប្រាប់ថានៅពេលដែលយើងចង់ការពារអំពីហ្វីតណាស់នៅពេលដែលកើតឡើងសម្រាប់យើងគឺយើងត្រូវអត់រូយូអ៊ីឡាអូឡាម៉ាអត់រ៉ាស៊ីឃីនវ៉ាអ៊ីមាតុលមហគីគីនគឺយើងត្រូវត្រឡប់ទៅមើលអូឡាម៉ាដែលចេះពិតប្រាកដអូឡាម៉ាដែលអះលីសុនណាស់ពិតប្រាកដអូឡាម៉ាដែលដើរឆលើមាគីត្រឹមត្រូវពិតប្រាកដលើមាគីអសរហ្វសលនេះយើងទៅត្រឡប់ទៅហ្នឹងពីព្រោះបើយើងក៏លើកមើលទៅក្នុងហាឌីសដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាមនៅក្នុងសុហៃមូហិបានរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាមមានសថាអលបរកាទូម៉ាអលអកាប៊ីរ៉កុំអលបរកាទូម៉ាអលអកាប៊ីរីកុំគាត់ថាបរកាទេនៅជាមួយនឹងអ្នកដែលចេះដឹងច្បាស់លាស់អ្នកចេះខ្លះចេះខ្ពង់ខ្ពស់អកាបិរអ្នកដែលធំអ្នកដែលចេះដឹងខ្ពស់ខ្ពស់ធំហ្នឹងបើណាអកាបិរអ្នកដែលចេះដឹងខ្ពស់ខ្ពស់ច្បាស់លាស់មិនមែនគឺអាចេះធម្មតាទីគឺចេះដឹងច្បាស់លាស់យាបាយគូលអាប់ឌុលឡាហ៊ីប៊ីមាសូដសាហាបនាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាមគាត់បានមានប្រសាសន៍ថាឡាយ៉ាហ្សាលុនណាសប៊ីខៃរិនម៉ាអាខាឌូអានអកាបិរហ៊ឹមម៉ាអាខាឌូអានអកាបិរហ៊ឹមវ៉ៃដាអាខរូអានសកាអ៊ីរអានិសកោអ៊ីរហាឡាគូអល់ឡោះអ៊ីប្នុមាសអ៊ូរ៉ាឌីយ៉ាឡោះអានហូគាត់បានប្រាប់ថាជានិច្ចកាលមនុស្សយើងស្ថិតនៅលើផ្លូវត្រូវស្ថិតនៅលើផ្លូវត្រូវត្រឹមត្រូវល្អដារ៉ាបណាគេយកចំណេះដឹងពីអ្នកដែលចេះដឹងច្បាស់លាស់អាកាប៊ីរអ្នកដែលច្បាស់លាស់ដឹងត្រឹមត្រូវអំពីអ៊ីលមូតាប់ស៊ីរអំពីអ៊ីលមូអ៊ូស៊ូលអំពីអ៊ីលមូមូស្តូឡាហាឌីសគេដឹងច្បាស់លាស់យកពីនឹងហើយគាត់បន្តទៀតថានៅពេលណាយើងយកអ៊ីលមូអំពីអ្នកដែលទូចតាចអ្នកដែលទូចតាចបានថាដឹងអត់ច្បាស់ដឹងអត់ច្បាស់លាស់គឺយើងអីគេហាឡាគូយើងនឹងវិនាសយើងនឹងដំណហន្តរាយនេះគឺអ៊ូឡាម៉ាបានប្រាប់នេះហើយចំណុចហាឌីសនេះហើយនឹងសម្ដីរបស់អ៊ីប្នុមាសូដនេះអ៊ូឡាម៉ាបានជាក់ថាពេលណាហើយយើងរស់នៅសម័យដែលបំផ្លាញសម័យដែលវិនាសកើតឡើងដើម្បីការពារយើងត្រូវពីនិតពីចៃការទទួលយកចំណេះដឹងពីអ្នកណានឹងត្រូវយកពីអ្នកណានឹងត្រូវយកចំណេះដឹងនេះកុំចេះតែយកណាថានេះនិយាយពីកូអាននិយាយពីរឿងនេះរឿងនោះចេះតែយកអត់ដល់គេនិយាយទៅត្រូវនឹងហាវ៉ារបស់យើងត្រូវនឹងកំណត់របស់យើងទទួលមកនិយាយពីដើមត្រូវនឹងកំណត់របស់យើងត្រូវនឹងចំណងចង់របស់យើងយកមកអនុវត្តអានឹងហាឡកហើយវិនាសានឹងមហន្តរាយហើយយ៉ាអានឹងហាឡកនឹងមហន្តរាយហើយចំណុចមួយទៀតនៅពេលដែលនៅសម័យហ្វីតណាស់បែបហ្នឹងយើងទៅធ្វើអីដើម្បីជៀសផុតអំពីវិធណាអំពីភាពចលាចលក្នុងសង្គមអញ្ចឹងយើងបានដឹងហើយថាយកអ៊ូឡាមយក
ទីលមូពីអ្នកដែលដឹងច្បាស់លាស់ចេះច្បាស់លាស់នៅក្នុងកូរ៉ានដែលសុនណះរបស់យើងចំណុចមួយទៀតទី4គឺឲ្យយើងនៅជាប់ជាមួយយ៉ាម៉ាកុំចេញពីយ៉ាម៉ាលូស៊ូមុលយ៉ាម៉ាឲ្យយើងនៅជាមួយក្រុមអ៊ីស្លាហ្វុសឡេក្រុមសាឡាហ្វក្រុមអាហ្លីសុនណះវលយ៉ាម៉ានៅជាមួយក្រុមកុំបំបែកក្រុមនេះគឺបាសនាឲ្យយើងនៅក្នុងភាពបែបហ្នឹងហ្វីតណាស់ចលាចលហ្នឹងគឺយើងកុំចេញអំពីក្រុមអស់នេះគឺការបណ្ដាអ៊ុលាម៉ាដូច្នេះរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាមលោកបានមានប្រសាសន៍ថាអលយ៉ាម៉ារ៉ហ្មាវ៉ាត់វ៉ាហ្វីរកោអាហ្សាបយើងស្ថិតនៅក្នុងយ៉ាម៉ាក្រុមគឺវាមានរ៉ហ្មាត់ប៉ុន្តែយើងបែកបាក់គឺនឹងទណ្ឌកម្មទរណកម្មរបស់យើងនេះគឺចំណុចទី4យ៉ាចំណុចទី5នៅពេលដែលយើងស្ថិតក្នុងភាពកិលាចលគឺយើងត្រូវតែផ្សារភ្ជាប់ជាមួយនឹងអល់ឡោះស៊ុបហានតាឡាហ៊ុស្នុស៊ីឡាប៊ីឡាយើងត្រូវផ្សារភ្ជាប់ជាមួយនឹងអល់ឡោះស៊ុបហានហូវតាឡាឲ្យបានល្អជានិច្ចបើនេះផ្សារភ្ជាប់ជាមួយនឹងអល់ឡោះស៊ុបហានតាឡានេះមិនណាយ៉ាងម៉េចវិឌូអាសុំឌូអាពីអល់ឡោះស៊ុបហានតាឡាឲ្យសុខមាត់ជើងឲ្យកានអិសឡាហ្វុសឡេះអិសឡាហ្វុសឡេះនៅពេលដែលពួកគាត់រស់នៅសម័យហ្វីតណាស់កើតឡើងដល់ធំធេងបែបហ្នឹងគឺពួកគាត់ជានិច្ចកាលតែសុំទូអាអំពីអល់ឡោះស៊ុបហានតាឡាឲ្យសុឡាមាត់អំពីហ្វីតណាស់យ៉ាណាអូឌូប៊ីឡាហ៍មីនហ្វីតានម៉ាザハរ៉ាមីនហាវ៉ាម៉ាបតនម៉ាザハរ៉ាមីនហាវ៉ាម៉ាបតនចឹងបានដកនៅក្នុងសហីហ៍របស់ Muslim អានណាប៊ីសល្លោះអាឡៃវ៉ាសឡាមកាលឲ្យសហាបាហ៎ទូអូវីឌូប៊ីឡាហ៍មីនហ្វីតានម៉ាザハរ៉ាមីនហាវ៉ាម៉ាបតនចឹងនេះគឺជាសាឡាហ៍ណាប៊ីសល្លោះអាឡៃវ៉ាសឡាមក៏បាននិយាយទៅកាន់សហាបារបស់គាត់ថាចូលពួកអ្នកសុំកម្បាំងចុះនឹងអល់ឡោះអំពីភាពចលាចលដែលកើតឡើងយើងឃើញឬក៏យើងមិនឃើញដែលលេតដាងឬក៏អាកម្បាំងយើងសុំកម្បាំងដល់អល់ឡោះស៊ុបហានតាឡាហ៎ហើយក៏សហាបាក៏បាននិយាយបន្តបើកើតក្រោយមកតាវីអ៊ីនមកទៀតមកហ៎ណាអូឌូប៊ីឡាហ៍មីនលហ្វីតានម៉ាザハរ៉ាមីនហាវ៉ាម៉ាបតតសុំកម្បាំងអំពីអល់ឡោះស៊ុបហានតាឡានៅរាល់អ្វីដែលកើតឡើងពីចលាចលក្នុងសង្គមនេះយើងឃើញនៅមុខឬក៏យើងមិនឃើញនៅពីមុខយើងនេះហើយគឺនៅ5 6ចំណុចនេះគឺគឺសំខាន់ណាស់សម្រាប់បងប្អូនអ៊ីស្លាមរបស់យើងត្រូវតែការពារខ្លួនអំពីហ្វីតណាស់អញ្ចឹងខ្ញុំគប់រកឡើងទី1សុខែតទី1ខ្លះអល់ឡោះស៊ុបហានតាឡាទី2ត្រូវបដិញ្ញាចិត្តឲ្យបានត្រឹមត្រូវដែរតាមកូរ៉ាននិងសុនណាស់ឲ្យបានច្បាស់លាស់ដោយតែម៉ាម៉ាលិកបានបញ្ជាក់ប្រាប់ខាងដើមហើយនឹងទី3យើងត្រូវជិះអត់ឆ្ងាយកុំបញ្ញាបញ្ញាកុំចលាចលកុំអាហាពាក់ផ្អើខ្លាំងពេកនៅពេលកើតឡើងត្រូវទៅសពបុត្រណាត្រូវឲ្យមានតាំងចិត្តឲ្យបានត្រឹមត្រូវហើយនឹងទី4ត្រឡប់ទៅឧឡាម៉ាអរ៉ស៊ីហ៊ុនត្រឡប់ទៅឧឡាម៉ាអរ៉ស៊ីហ៊ីនដែលត្រឹមត្រូវមហុកគីគីនដែលគាត់ចេះច្បាស់លាស់ដឹងច្បាស់លាស់ពីកូរ៉ានឬសុនណាដែលជិះវាអំពីការហ្វីតណាស់របស់គាត់ហើយនឹងចំណុចមួយទៀតទី5គឺត្រូវជាប់ជាមួយនឹងយ៉ាម៉ាអះកុំដើរចេញយ៉ាម៉ាអះយើងត្រូវនៅជាមួយយ៉ាម៉ាអះយើងកុំដើរចេញយើងកុំចេញចេញពីយ៉ាម៉ាពេលចេញយ៉ាម៉ាពេលណាចេញពីយ៉ាម៉ាវាហ្វីតណាស់កាត់ឡើងហើយអញ្ចឹងឲ្យយើងនៅក្នុងយ៉ាម៉ាហើយនឹងចុងក្រោយគឺឲ្យយើងផ្សារភ្ជាប់ជាមួយអល់ឡោះស៊ុបហានតាឡាជានិច្ចកុំបបងនោះឯងគឺបានន័យថាការបួងសួងរបស់យើងសូមអល់ឡោះស៊ុបហានតាឡាឲ្យគៀសផុតរបស់យើងអស់គ្នាអំពីហ្វីតណាស់ដែលកាត់ឡើងពួកយើងអញ្ចឹង6ចំណុចនេះហើយអាចការពារខ្លួនយើងបានអំពីហ្វីតណាស់ដែលកាត់ឡើងនៅក្នុងសង្គមរបស់យើងហើយនៅសម័យយើងហើយនឹងសម័យទៅមុខទៀត
6ចំណុចនេះអ៊ីនសាអល់ឡោះសង្ឃឹមថាយើងនឹងព្យាយាមធ្វើដើម្បីរក្សាបានខ្លួនរបស់យើងអំពីភាពចលាចល fitness នៅក្នុងសង្គមមិនថាឡើយ fitness ខាងសុភាឬក៏ fitness ឆាវ៉ាទេគឺអាចការពារបានប្រសិនបើយើងច្បាស់លាស់នៅ6ចំណុចដែលខ្ញុំលើកឡើងនេះ